ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់រ៉ូមែននេះចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាស្វីតណាលោកជីដេវីតសប្រាយគ្រឿងពេជ្រទាំងឈុតទាំងឈន់ដំឡៃកប់ពពកធ្វើឲ្យកញ្ញាទេពឧបរឹករំភើបចង់ហោះដោយសារតែកាដូនៅក្នុងថ្ងៃពិសេសមួយនេះបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយបាទកញ្ញាទេពបុរឹកនិងលោកជីដេវីតបាទគឺជាគូស្នេហ៍ជាមួយនឹងគ្នាហើយស្រឡាញ់គ្នារាប់សិបឆ្នាំមកហើយបាទនៅក្នុងនោះផងដែរអ្នកទាំងពីរនឹងត្រៀមខ្លួនបាទចូលរោងជ័យនៅពេលឆាប់ឆាប់ខាងមុខនេះទៀតផងមហាជនជាច្រើនបាទពិតជាមានការបាទសប្បាយចិត្តយ៉ាងខ្លាំងបន្ទាប់ពីតារាចម្រៀងទាំងពីរអ្នកនេះបាទបានស្រឡាញ់គ្នាយ៉ាងខ្លាំងហើយបាទពិតជាមានសុភមង្គលមែនទែនបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like លោកជីដេវីតបាទគឺជាតារារ៉េបដ៏មានឈ្មោះល្បីល្បាញមួយរូបនៅក្នុងប្រទេសកម្ពុជាក៏ព្រោះតែលោកមានរឿងខ្ពស់សង្ហាចេញនិពន្ធទាំងទំនុកច្រៀងនិងបទភ្លេងហើយថែមទាំងច្រៀងបានយ៉ាងពីរោះដែលទាំងអស់នេះហើយទើបរូបលោកបានទទួលបាននូវភាពល្បីល្បាញនិងប្រជាប្រិយភាពកាន់តែខ្លាំងនៅក្នុងវិថីសិល្បៈយ៉ាងណាមិញយើងក្រឡេកទៅមើលបាទជីវិតស្នេហារបស់លោកជីដេវីតបាទរួមជាមួយនឹងកញ្ញាទេពបរឹកវិញនោះបាទអ្នកទាំងពីរគឺតែងតែបង្ហាញនូវសកម្មភាពស្និទ្ធស្នាលនិងផ្អែមល្ហែមជាមួយនឹងគ្នាជារឿយៗមិនថាតែនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ឬក្រៅនោះឡើយដែលជាហេតុធ្វើឲ្យក្រុមអ្នកគាំទ្រទាំងពីរបាទមានភាពរំភើបនិងច្រណែនសេចក្តីស្នេហាជាមួយនឹងបាទអ្នកទាំងពីរយ៉ាងខ្លាំងជាស្ដែងដោយការពិព្រឹកមិញនេះបាននាថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019បរិសុទ្ធសង្ហាបានមានខ្ពស់បានស្រឡះរូបនេះបានធ្វើឲ្យដៃគូបាភរិយាអនាគតរបស់លោកគឺកញ្ញាទេពបុរឹកមានក្តីរំភើបនិងបាភ្ញាក់ផ្អើលទៀតផងដោយសារតែលោកជីដេវីតបានទិញគ្រឿងអលង្ការពេជ្រមួយឈុតបាជូនទៅបាបុរឹកដែលទំនងពេជ្រមួយឈុតនេះបាគឺមានតម្លៃរាប់ម៉ឺនដុល្លារសម្រាប់បាទុកជាកាដូថ្ងៃបាទ anniversary ឆ្នាំ3ឆ្នាំទៀតផងនៅក្នុងទិដ្ឋភាពនឹងវីដេអូដែលលោកជីដេវីតបានបង្ហោះបាទក៏បាននិយាយរៀបរាប់អំពីស្នេហារបស់ខ្លួនការខិតខំតស៊ូឆ្លងកាត់នៅឧបសគ្គដែលពេលស្ដាប់ហើយពិតជាបាទសែនរ៉ូមែនទិកខ្លាំងមែនទែនបាទទន្ទឹមនឹងគ្នានេះផងដែរក៏បាទជីដេវីតបានភ្ជាប់សារមួយឃ្លាបាទជាកាដូបាទ An University បាទសំទោស Anniversary នៅ3ឆ្នាំសន្សំតម្រាំទៅបានបាទតែអរគុណបាទ YouTube និង Game បាទផងដែរបាទបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆ្នេលខ្ញុំបាទសូមអរគុណនិងសូមគោរពលា